កូនប្រុសរដ្ឋលេខាធិការក្រសួងមហាផ្ទៃម្នាក់ឈ្មោះឌឿនឧត្តមត្រូវបានតុលាការរដ្ឋវីកតូរីអូស្ត្រាលីសម្រេចកាត់ទោសឲ្យជាប់ពន្ធនាគាររយៈពេល12ឆ្នាំបន្ទាប់ពីរូបគេបានបើកឡានបុកមនុស្សស្លាប់2នាក់ក្នុងប្រទេសអូស្ត្រាលីកាលពីថ្ងៃទី15ខែឧសភាឆ្នាំ2023បណ្ដាញសារព័ត៌មានក្នុងប្រទេសអូស្ត្រាលីជាច្រើនបានរាយការណ៍ថាកូនប្រុសរដ្ឋលេខាធិការក្រសួងមហាផ្ទៃរូបនេះនឹងត្រូវបណ្ដឹងចេញពីប្រទេសអូស្ត្រាលីនិងហាមមិនឲ្យចូលទឹកដីប្រទេសអូស្ត្រាលីអស់មួយជីវិតក្រោយអនុវត្តទោសចាប់ជាស្ថាពរយោងតាមកាសែត Nine News Melbourne តុលាការរដ្ឋវីកតូរីនៅថ្ងៃទី20ខែកញ្ញាឆ្នាំ2024បានកាត់ទោសលោកឌឿនឧត្តមអាយុ25ឆ្នាំកូនប្រុសលោកឌឿនសវណ្ណរដ្ឋលេខាធិការក្រសួងមហាផ្ទៃឲ្យជាប់ពន្ធនាគារក្នុងប្រទេសអូស្ត្រាលីរយៈពេល12ឆ្នាំ9ខែក្រោមបទចោទបើកបរបណ្ដាលឲ្យមានមនុស្សស្លាប់ក្នុងសេចក្តីសម្រេចរបស់តុលាការឌឿនឧត្តមត្រូវអនុវត្តទោសយ៉ាងហោចណាស់8ឆ្នាំទើបអាចស្នើសុំសិទ្ធិរស់នៅក្រៅឃុំបានគួររំលឹកជូនថាកាលពីយប់ថ្ងៃទី15ខែឧសភាឆ្នាំ2023ឌឿនឧត្តមបានបើកឡានប្រភេទ BMW ធ្វើដំណើរឆ្ពោះទៅកាន់ផ្លូវបំបែកមួយដែលស្ថិតក្នុងតំបន់ Gogfield South ភាគអាគ្នេយ៍ទីក្រុង Melbourne ក្នុងល្បឿនប្រមាណ200គីឡូម៉ែត្រក្នុងមួយម៉ោងមិនដល់1នាទីផងរថយន្តរបស់ឌឿនឧត្តមបានបុកពេញទំហឹងរថយន្តរបស់ប្តីប្រពន្ធជនជាតិនេប៉ាល់2នាក់បណ្ដាលឲ្យស្លាប់ភ្លាមៗនៅនឹងកន្លែងកើតហេតុបើតាមកាសែត Nine News Melbourneរថយន្តរបស់ឌឿនឧត្តមបានបើកបំពេញភ្លើងស្តុបពណ៌ក្រហមនិងបើកហួសល្បឿនកំណត់ត្រឹម70គីឡូម៉ែត្រក្នុងមួយម៉ោងលើសពីនោះឌឿនឧត្តមបានបើកបរក្នុងស្ថានភាពស្រវឹងក្នុងកម្រិត 0.016 មីលីក្រាមក្នុង1លីត្រខ្យល់ហើយពុំមានបានបើកបរឡើយគួរជម្រាបថាប្តីប្រពន្ធជនជាតិនេប៉ាល់ដែលបានស្លាប់ក្នុងឧបទ្ទវហេតុកាលពីជាង1ឆ្នាំមុននេះគឺមានឈ្មោះថាសាន់តូសអាឌីការីអាយុ32ឆ្នាំជាស្វាមីនិងប្រតិមាថាប៉ាអាឌីការីអាយុ22ឆ្នាំជាភរិយាបែរតាមកាមេរ៉ាសុវត្ថិភាពនៅតំបន់កើតហេតុរថយន្តរបស់ប្តីប្រពន្ធជនជាតិនេប៉ាល់បានក្រឡាប់ជាច្រើនជុំនិងខ្ទេចគ្មានសល់អ្វីឡើយក្នុងដំណើរការសាកសួរចម្លើយឌឿនឧត្តមបានទទួលស្គាល់កំហុសរបស់ខ្លួនថាពិតជាបានបើកបរក្នុងល្បឿនដល់លឿនមែនប៉ុន្តែគេពុំគិតថានឹងមានហេតុការបែបនេះកើតឡើងឡើយតែទោះជាយ៉ាងណាឌឿនឧត្តមដែលជានិស្សិតផ្នែកគិលានុបដ្ឋាយិកាមួយនេះនឹងត្រូវបណ្ដឹងចេញពីប្រទេសអូស្ត្រាលីនិងដាក់បំរាមមិនឲ្យចូលទឹកដីប្រទេសអូស្ត្រាលីអស់មួយជីវិតនៅក្រោយអនុវត្តទោសចាប់នៅប្រទេសអូស្ត្រាលីសូមជម្រាបថាគិតមកទល់ពេលនេះគេនៅពុំទាន់ដឹងថាតើក្រុមគ្រួសាររបស់ឌឿនឧត្តមនឹងត្រូវបង់សងជំងឺចិត្តដល់ក្រុមគ្រួសាររបស់ជនរងគ្រោះក្នុងទំហំទឹកប្រាក់ប៉ុន្មាននោះទេ